ឃើញទេມັນបរណសិល្បៈអាក្រក់ទាំងអស់ទេក៏មានអ្នកល្អដែរជារឿងចៃដន្យមិនអញ្ចឹងណោះជួនកាលយើងឃើញតារាយើងមួយចំនួនខ្លះមិនថាតារាចម្រៀងតារាសម្ដែងទេគាត់មិនមែនល្បីដោយសាររឿងអាស្រូវឬក៏ត្រូវលះបង់បោកប្រាស់គេធ្វើរឿងអាក្រក់ទេគឺដោយចៃដន្យឧទាហរណ៍បាត់ចេញ cover បាត់ចម្រៀងមួយនឹងប៉ប់ចាប់តែផ្ទុះហ្មងអ្នកវិយូរាប់ម៉ឺនរាប់សែនអ្នកនេះផ្ទុះបបចាហើយដូចតារាសម្ដែងវិញពេលខ្លះគាត់ថាឱកាសគាត់សម្ដែងតាមមួយរឿងហ្នឹងប៉ុន្តែគាត់ល្បីផ្ទុះចាប់ដើមជាតួឯករហូតតែម្ដងហើយបើតួខ្លះវិញគេថាបានតួខ្មោចនិយាយពីរឿងអីក៏ខ្មោចដែរហ៎ហើយខ្ញុំនឹងបងអាសាចេញតួខ្មោចដែរតើហ៎ហើយអង្គីហ្នឹងឲ្យខ្ញុំធ្វើខ្មោចចាគេថាក៏មានគេថារឿងដែលចៃដន្យណាចាពេលណាមួយគេមានដងពីមានដងពីធម្មជាតិច្រើនចាត្រូវហ្មងចាពេលខ្លះអាចមកពីសំណាងរបស់គេផងចាពេលខ្លះគាត់ចូលសិល្បៈមកយូរឆ្នាំហើយតែគាត់អត់ដែលបានល្បីហ៎សតើវាចៃដន្យសំណាងរបស់គាត់មកដល់ក៏ធ្វើឲ្យគាត់ផ្ទុះក៏ក្រើកចាអ្នកណាក៏ស្គាល់លុយជួបឈប់ឈប់ចឹងទៅចាអញ្ចឹងតារាប្រហែលជាអាចថ្ងៃសំណាងចិត្តមកដល់ឆាប់ឆាប់ឯងមកទៅមានផែនមានប្រភ្នោល្អញាក់ភ្នែកជ្រើកជ្រើកអីមកឯងពុកចាប់ដើមតិចតិចដែរអញ្ចឹងមកអូចាគេថាព្យាយាមគង់បានសម្រាប់ចាចំពោះចំណងចំណងចិត្តបតារាភិកច្រើនបតចម្រៀងតារាចិត្តឈៀងគឺជាបតរបៀបយ៉ាងម៉េចដែរសម្រាប់ខ្ញុំគឺជាបតមនោចេតនាដែលពេលខ្លះបង្ហាញពីស្នេហាទៅពេលខ្លះបង្ហាញពីការតស៊ូទៅនេះជាអារម្មណ៍របស់ខ្ញុំចាបាទបើបតបែបញាក់អីរៀងបែកស្លុយអីអញ្ចឹងអត់បាត់ទៅហួចទេបាទខ្ញុំស្រឡាញ់ជាលក្ខណៈញាក់ក៏មិនញាក់បែកស្លុយដែរចេះចាបានតែជារកអីរកពេលខ្លះអាចជិងបានខ្លះប៉ុន្តែគាត់ថាវាមិនជាទេកសលរបស់យើងវាពេញទំហឹងទេគាត់ថាយើងចឹងជាអ្នកសិល្បៈយើងចេះដែរតែគាត់ថាវាមិនល្អឥតខ្ចោះចាំបើយើងត្រូវតាពុតប៉ែនខ្លួនឯងទៅចូលទៅតាមសម័យកាលចូលទៅតាមកលៈទេសៈចាសម័យនេះគេចុចបត់ញាក់ហ្នឹងហើយចាអាចដែរទេអាហ្នឹងជាថាយើងចូលសឹងតាមបត់យើងត្រូវតែធ្វើវាដើម្បីបំពេញនៅតម្រូវការរបស់ត្រឹមត្រូវចាដូចអ្នកបុរាណណាអូនអ្នកបុរាណមកកាត់ប្រសាអូនចាចាតែថាគាត់ឆប់ជឿនទៅលខោប្រសាទៅគាត់បត់បានចូលមកដល់សម័យយោគាត់ជឿបានអន្តរជាតិចាអាយដល់ឡាយអើយ to sleep alone stay with me ហើយនឹងហាយចូលទៅតាមបត់អូអានឹងបានថាគាត់ខំប្រឹងខ្លាំងណាស់គាត់ខំប្រឹងធ្វើមិនដើម្បីផ្គាប់ចិត្តគាត់ចិត្តទស្សនិកជនទោះបីជាគាត់អត់ចេះក៏ដោយគាត់ត្រូវតែធ្វើដែរចាតែបើខំតម្រូវខំប្រសាក៏ជាបាត់សម័យតែអាចទៅរួចទេនិយាយទៅយើងអាចទៅរួចប៉ុន្តែគាត់ថាល្អឬមិនល្អអាហ្នឹងអាស្រ័យទៅលើអ្នកមើលហើយនិងអ្នកគ្រប់គ្រងព្រោះការខ្ញុំប្រឡងអញ្ចឹងគឺយើងប្រឡងគឺយើងមានច្រើនតម្រងមែនតើគឺតម្រងបាទនិយាយទៅមានបាទនិយាយប្រភេទបត់សម័យយើងមានស្លូយើងមានញាក់មានរមវងម៉ាឌីសអីចឹងទៅសម្រាប់បែបពីដើមយើងមានបត់លោកតាសុនទិសសមុទ្រអីចឹងលោកស្រីសទ្ធីអីចឹងទៅហើយបន្ទាប់ពីមកយើងមានភ្លេងការមហោរីអីគឺយើងជាចេះភ្លេងការដែរទេភ្លេងការចេះបន្តិចអីទេចេះបានខ្លះបត់អីគេដែរព្រោះថាចេះដូចជាបត់ចាប់ពាក់នៅខ្ញុំមិនថាឲ្យជ្រៀងខ្ញុំស្ដាប់ពលិអត់តាន់ទេខ្ញុំចង់អូយបងស្រីចាប់អត់ភ្លេចហ្មងហ្នឹងចាប់អត់ភ្លេចទេតាមជីវិតទីបញ្ចប់ណាតាមស្ដាប់ចាឥឡូវសុំបង្ហើសម្លេងតិចមកបង្ហើតែគីឡូចាយជួយឲ្យល្បីបានហើយល្បីឥឡូវចង់ស្ដាប់ភ្លេងការលេងប្របីនេះយើងបាទចាតែចាំឲ្យបត់នេះមានចំណងជើងយ៉ាងម៉េចដែរបត់នេះគឺមានចំណងថាជាកងសោយអូកងសោយប៉ុន្តែសោយសោយពីគ្រប់ទេខ្ញុំមិនដឹងសោយពីអីដែរចាឥឡូវសំលេងកងសោយចាឥឡូវយើងតបណា1 2 3ហេអេច្រៀងបត់អើយច្រៀងបត់ណាយអកងសោយអើយរៀបរាប់ព្រះស្ងោយលោកសោយអើយអក្រយារៀបដាំងពេញស្ពកអើយទទួលលោកអមេបាយជីដូនអើយជីតាអើយធ្វើកាលកិរិយាចង់ភ្លេចបាត់ហើយតែកិរិយានឹងតអេវ៉ាងហើយព្រោះកិរិយាទៅបាត់ហើយស្លាប់ហើយចាអូសំឡេងព្រោះចានេះដោយសារយើងហាត់រៀនយូរហើយអញ្ចឹងតាំងពីប្រឡងមកអត់ដែលយើងអត់ដែលបានរំលឹកវាអញ្ចឹងក៏មានពេលខ្លះក៏វាខ្វះខាតខ្លះអញ្ចឹងសូមអធិស្ឋានផងដែរអញ្ចឹងឥឡូវសូមបត់បែបមនុស្សចេតនាវិញម្ដងណាចាបែបសម័យវិញ
ចឹងបតសម័យយើងការសំភីសមុទ្រក៏បានយើងអភិរក្សឲ្យមកដាក់ដើមទៅណាចាបាទចឹងសូមមកតាមទូសមុទ្រចាចាចោះបាត់ឯដែរយើងចាំផ្លែតរនឹកស្អីបាត់ហ្នឹងចំណងជើងចាំមកផ្លែតចាតា1ឥឡូវសុំបត់ឧត្តមឌួងចិត្តឧត្តមឌួងចិត្តអាយដល់បានខ្ញុំតែ1 2 3ឧត្តមឌួងចិត្តជីវិតបងអោស្រស់នួនឡងក្នុងឌួងចិត្តបងសៅមងរាល់ថ្ងៃតាំងពីស្រីពៅចាំទៅប្រងនៅអាល័យទុនតឹងរាល់ពេលយប់ថ្ងៃថាស្រីថ្លៃមករកបងពេលអូចង់តទៀតអលាក់ជើងទៅអីណាតែបណ្ណប់មកគេធ្វើអញ្ចឹងមែនទេមិនឃើញលកូនផាយបាយជួយបងធ្លាប់អលាក់មើលទៅហ្នឹងហើយអូដៃយកអលាក់ចាំរៀនសូត្រចាំអត់ទេខ្ញុំឆ្លាប់លេងរនាតរនាតខ្មែរយើងគេមិនកាត់គេមិនកាត់ចឹងឡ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 ងគឺថាបងតារាគាត់មានទេពកោសល្យក្នុងការច្រៀងមិនថាសម័យនៅបុរាណទេចា៎ប៉ុន្តែបើខ្ញុំធ្លាប់ឮប្រសាទរបស់ថាចាបាត់ចម្រៀងគឺថាបាត់ដែលបាត់បរមបុរាណបាត់ដូចជាបាត់នេះបាត់ប្រពៃណីនេះគឺជាមេបាត់ពេលដែលយើងចេះមេបាត់នឹងហើយគឺថាបាត់សម័យបាត់ស៊ីផុយហ្មងចា៎មែនណាអើងអើយអើងអើយនោះភាកច្រើនអ្នកខ្លះបាត់សម័យព្រោះមែនដល់ពេលបាត់អើងអើយអើងអើយនោះគាត់ភ្លាវវិចេងអាចអញ្ចឹងអញញោអញ្ចឹងចាកញ្ចានឥឡូវសួរសំណួរក្តៅកកុកមួយទៀតក្តៅទៀតបងក្តៅក្តៅនេះក្តៅប្រហែលប៉ុន្មានអង្សាចាប៉ុន្មានអង្សាក្តៅតិចតិចហ្នឹងណាមិនក្តៅលើលោហើយណាឥឡូវចែធម្មតាតារាគាត់មានរូបរាងសង្ហាស្អាតអញ្ចឹងអត់ខ្វះអ្នកស្រឡាញ់ទេហើយបេះដូងនោះរាល់ថ្ងៃមានអ្នកស្អំនៅឬក៏មានកូនពីរហើយសំណួរគឺថាចាក់ដោតប៉ុន្តែអ្វីដែលរាល់ថ្ងៃនេះគឺចង់និយាយថាបើនិយាយពីបេះដូងចាអត់មានអ្នកស្អំទេទៅយូរស្អំតែគេតែគេស្អំវិញយូរស្អំគេវិញហ៎បើចង្ការរត់ទៅស្អំគេវិញហ្នឹងទៅស្អំខ្លួនឯងហ្នឹងទៅអញ្ចឹងអញ្ចឹងគឺថាមានហើយមាននៅក្នុងចិត្តហ្នឹងបន្តអត់ស្អំប្រាប់បានទេណោះកាប់ពិតទៅមានគ្រប់ទីកន្លែងទាំងអស់មានសិកជនចាអញ្ចឹងអ្នកណាក៏ដោយក៏នៅក្នុងចិត្តរបស់ខ្ញុំដែរចាបាទហើយដូចខ្ញុំហ្នឹងអាចក្រោយគូអនាគតឯងត្រូវរៀងខ្ញុំទាំងអស់ហ្នឹងទៅប្រហែលជាមិនគូអនាគតឥឡូវសគូអនាគតជាភរិយារបស់បងហ្នឹងគឺថាចង់បានអីខ្លះដែលបងកំណត់ថាជាខ្លះជាភរិយារបស់បងសម្រាប់ពួកយើងជាអ្នកសិល្បៈសម្រាប់ខ្ញុំភរិយាដែលខ្ញុំជ្រើសរើសគឺខ្ញុំអត់សុំអីច្រើនក្រៅពីសុំតែលុយមែនថាខ្ញុំមែនថាខ្ញុំមករើសអីច្រើនទេមកមានឲ្យស្អាតបានឯងអូមានឲ្យស្អាតមែនទេអានេះជាភាសាដែលគេនិយាយលេងណាចាមានឲ្យនឹងស្អាតអ៊ូអេយូអេមូមេយូយ៉ាយ៉ាយូយ៉ាយ៉ាយូមេអឺអ៊ូអេអ៊ូនឹងគាត់ស្អាតហើយគាត់មានទៀតតាអ៊ូអេយ៉ាយូយ៉ាយូមូមេហ្នឹងអូមេអត់ចឹងទេបងអត់ចឹងទេអត់ចឹងទេអូមកសែតហ្មងស្អាតតែចេះនិយាយអីចេះច្រៀងដូចយើងចឹងណាប៉ុន្តែសម្រាប់ដែលខ្ញុំជ្រើសរើសនោះគឺមិនមែនថាអញ្ចឹងនេះជាភាសាដែលខ្ញុំនិយាយលេងណាភាសាគេនិយាយលេងថាប្រពន្ធខ្ញុំមករើសចានទេមកមានឲ្យស្អាតបានហើយអញ្ចឹងប៉ុន្តែសម្រាប់ខ្ញុំគឺមនុស្សដែលខ្ញុំស្រឡាញ់ហើយនឹងពេញចិត្តដែលអាចធ្វើជាភរិយារបស់ខ្ញុំគឺទី1គឺស្រឡាញ់គ្រួសារដូចបងប្អូនក៏ដូចជាខ្ញុំបាទមិនថាទាំងខ្ញុំឬក៏គេទេគឺថាស្មើគ្នាណាតែថាយើងអាចចេះដល់តម្លៃស្រឡាញ់គ្នាឲ្យស្ដីសុខគ្នាទៅវិញទៅមកចឹងណាបាទចាចឹងខ្ញុំសុំសួរសំណួរមួយទៀតអូយតើហៅថាលោកតារាកំពុងអតសួរក្នុងវិស័យសិល្បៈនេះហើយគាត់ថាឥឡូវថាកំពុងអតសួរទៅចាប់បរាជ័យមកដល់តើមានទឹកចិត្តបន្តទៅទៀតឬក៏ឈប់ប៉ុណ្ណឹងតែពិតនិយាយពីភាពបរាជ័យគឺរាប់មិនអស់អញ្ចឹងខ្ញុំគិតថាការតាំងចិត្តរបស់យើងលែងគិតពីភាពបរាជ័យទេចា៎យើងគិតតែថាធ្វើម៉េចឲ្យវាជោគជ័យបាទព្រោះយើងបរាជ័យច្រើនមកហើយបាទហើយអស់នៅលេងអស់លេងអស់លេងអស់អីអស់នៅយីបងប៉ាអឺចា៎តារាបើចង់ល្បីអាសាមកជួបបងស្រីតិចចា៎
យកមកទៅប្រលប់ប្រលប់មកបានដែរព្រោះថ្ងៃបងស្រីណាបងស្រីក៏ចេះច្រៀងដែរណាបងស្រីអាចបរៀនច្រៀងបានបងអាចបង្ហើបន្តិចបានចាបង្ហើបអីខ្ញុំច្រៀងមិនឲ្យអាចដល់ឡានទៅស៊ីកឡូនហ្នឹងចេះតិចតួចប៉ុន្តែក៏ថាខ្ញុំមានលក្ខណៈឲ្យថាមិនអាចដូចគេទេថាច្រៀងបានចាហើយបកកែស្ដាប់ចាអ្នកណាច្រៀងព្រោះមិនប្រុសអីបងស្រីបកកែស្ដាប់បកកែកែចាអរគុណចាអញ្ចឹងគេថាយើងស្ដាប់ពីជីវប្រវត្តិតស៊ូរបស់បងតារាចាហើយបងចាខ្ញុំមកតែឃើញផុសស្អាតបងតែរហូតហ្នឹងគឺថាដោយសារយើងនៅមានសំណួរចាប៉ុន្តែពេលវេលាយើងអស់ហើយចាជួបជាមួយតារាថ្ងៃក្រោយទៀតเนาะចាកម្មវិធីនិយាយដើមបរោះនៅពេលនេះសូមអរគុណអ្នកឧបត្ថម្ភរបស់យើងគឺអរគុណទៅដល់ចានេះខ្ញុំក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមីកាស៊ីដែលមានទទួលកាត់សម្លៀកបំពាក់ហូលប្រមងអាវប៉ាក់រូបវិទ័យស្មោះសននិងរូបកូនក្រមុំដែលជាងឌីហ្សាញគឺចាគឺមានសញ្ញាបត្រមកពីបរទេសហើយជាពិសេសទីតាំងនិងអាសយដ្ឋាននៅម្ដុំតូកកលោកអ្នកអាចខលបានតាមលេខទូរស័ព្ទចាគឺលេខទូរស័ព្ទគឺលេខ012 7527 89ក៏សូមអរគុណដល់ហាង NT Salon ដែលផាត់មុខទូរស័ព្ទរូបនឹងខ្ញុំក៏សូមអរគុណដល់ចាសាសូរិយាដែលផ្ដល់ទីតាំងឲ្យក្រុមការងារថតនៅក្នុងកម្មវិធីនិយាយបរោះរីរាល់សប្ដាហ៍សូមអរគុណទៅដល់ហាងលក់គ្រឿងពេជ្រចា The Premier លោកអ្នកដែលចង់បានគ្រឿងពេជ្រស្អាតស្អាតចាសុទ្ធល្អនឹងតម្លៃសមរម្យសូមអញ្ជើញទៅហាង The Premier ទីតាំងស្ថិតនៅទល់មុខនឹងផ្សារទំនើប Macro លោកអ្នកក៏អាចទៅតងបានតាមរយៈលេខទូរស័ព្ទ012 651 666ចាហើយយើងគិតថាជាចុងក្រោយនឹងថាមុននឹងបែកគ្នាទៅក៏សូមជូនពរឲ្យបងតារាមានប្រពន្ធឲ្យសត្វស្រីចាដូចខ្ញុំបានប្តីសត្វប្រុសហើយជាពិសេសគេថាការក្តីសម័យរបស់បងល្បីនៅល្បីដូចក្តីប្រាថ្នាបងណាបាទអរគុណច្រើនបានល្បីក៏ប្តីហាញខ្ញុំញ៉ាំបាយផងណាពីអ្នកអ៊ុនវីតណាអត់អីទេបាទបាយមកពេលអីប្រហុកចំហុយអីចាប្រហុកហុកមិនតាន់មន់ក៏បានដែរចាអរគុណចាគណៈពេលនេះខ្ញុំទាំងបីក៏សូមអរគុណសូមជម្រាបលា